សូមជួយចុច subscribe និងដាក់កញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីអនុញ្ញាតគោរពជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីយើងវិលមកជួបគ្នាសារជាថ្មីតកតងតឹងទំលាប់អាក្រក់ទាំង7យ៉ាងវិញម្ដងបាទគួរឲ្យភញផ្អើលទំលាប់អាក្រក់ទាំង7តែបែរជានាំមកនៅអត្ថប្រយោជន៍ដ៏អស្ចារគ្រប់គ្នានឹកស្មានមិនដល់ក្នុងជីវិតពេលនេះទំលាប់យើងតែងតែគិតថាមិនល្អ ប៉ុន្តែក្នុងទស្សនវិជ្ជាផ្លាស់បែរជាអាចនាំមកនៅអដ្ឋប្រយោជន៍ដែលនិកស្មានមិនដល់ដឹងពីរបៀបទាញយកប្រយោជន៍ដើម្បីប្រែខ្លាយទៅជារឿងល្អវិញនៅពេលដែលនិយាយពីទម្លាប់អាក្រក់មនុស្សតែងតែផ្លាស់ប្ដូរនៅពេលដែលពួកគេប្រព្រឹត្តឬមិនដែលប្រព្រឹត្តប៉ុន្តែទោះជាទម្លាប់អាក្រក់ឬទម្លាប់ល្អក៏ដោយវាមិនមែនថាអ្នកប្រាវវាត្រឹមត្រូវនោះទេ ឬក៏បំពេញពេកនោះទេដែរប៉ុន្តែប្រសិនបើអ្នកដឹងពីការទៀងយកប្រយោជន៍ពីទំលាប់អក្រក់ទាំងនេះពួកគេអាចនាំមកនៅការភ្នាក់ផ្អើលរីករាយដល់សុខភាពរបស់ពួកគេចាក់ជាមិនខានឡើយតើទំលាប់ទាំងនោះមានអ្វីខ្លះទី1មានដូចជាការលេងហ្គេមមនុស្សភ័យច្រើនតែងតែគិតថាការលេងហ្គេមគឺជាទំលាប់កំសាន្តសម្រាប់យុវវ័យមិននាំមកនៅអថាប្រយោជន៍ច្រើននោះទេ ប៉ុន្តែក៏មានឥទ្ធិពលយ៉ាងខ្លាំងទៅលើការអភិវឌ្ឍនៅពេលអនាគតផងដែរប៉ុន្តែតាមពិតទៅបើយោងតាមអ្នកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យ Miami ថារដ្ឋអាមេរិកបានស្រាវជ្រាវនិងបានរកឃើញថាចង្វាក់បេះដូងរបស់មនុស្សដែលកើតឡើងកាន់តែលឿននៅពេលដែលលេងហ្គេមការដកដង្ហើមក៏កាន់តែលឿនជាងមុនចាប់តាំងពីពេលនោះមករាងកាយក៏នឹងប្រើប្រាស់គំងុន កាន់តែក្រើនផងដែរយោងតាមអ្នកស្រាវជ្រាវក្នុងស្ថានភាពដែលអ្នកមិនអាចចូលរួមក្នុងសកម្មភាពរាងកាយពិតប្រាកដការលេងហ្គេមនឹងជួយអ្នកក្នុងការសម្រ وق ទំនន់ផងដែរវាជាការប្រសើរក្នុងការដេកនៅលើសាឡុងឬញ៉ាំអាហារអត់ប្រយោជន៍នៅពេលទូរទស្សន៍ទោះជាយ៉ាងណាក៏ដោយអ្នកគួរចងចាំផងដែរថាអ្នកមិនគួរចំណាយពេលលេងហ្គេមច្រើនពេកនោះទេព្រោះថា នៅខាងក្រៅគឺកាន់តែប្រសារជាងការលេងហ្គេមទៅទៀតទី2គឺភាពខ្ជិលអ្នកជំនាញសុខភាពសាធារណៈបាននិយាយថាធម្មតាមនុស្សដែលមានទម្លាប់ក្រោកពីព្រលឹមជាទៀងទាត់ថ្ងៃការងារមួយមេញឹកបាត់ផ្នែកងងឹតសិននិងមានអាយុខ្ល័យជាងជាធម្មតាបើអ្នកក្រោកពីព្រលឹមជួនកាលក៏ຕົកពេលឲ្យខ្លួនឯងខ្ជិលបន្តិចទៅនេះមិនមែនត្រឹមតែជួយសម្រាលសម្ពាធការងារប៉ុណ្ណោះទេ ប៉ុន្តែវាក៏ជាទំនើសសម្រាប់អាយុវែងផងដែរដូច្នេះពេលខ្លះអ្នកអាចដេកនៅផ្ទះសម្រាប់ពេលថ្ងៃតាមដែលអ្នកចង់បានព្រោះការកេងពេលថ្ងៃក៏ជាសញ្ញាសំខាន់នៃខួរក្បាលត្រូវដំណើរការវាជួយឲ្យមានការគិតរបស់អ្នកកាន់តែស្រួលដល់គ្មានភាពតានតឹងត្រង់និងបំផាត់ភាពនៃហត់នៅក្នុងការងារក៏ដូចជាការសិក្សាផងដែរ ចំណាយឯកទី3គឺកិច្ចចេញពីផ្ទះមានការសកសាងស្រាវជ្រាវបានបង្ហាញថាដោយសារសង្គមទំនើបស្អាតបពេចជំន្កូវប្រតិកម្មនិងជំន្កូវប្រព័ន្ធភាពសាមមានការរៀបចំរាលឡើងនៅក្នុងការសើបអង្កេតនិងស្រាវជ្រាវដោយសាកលវិទ្យាល័យប្រណែលនិងព្រីស្តូលសត្រៃកំឡុងពេលមានផ្ទៃពោះនិងក្រ ாய் ពេលសម្រាប់កូនជាទៀងទាត់ប្រើប្រាស់ឧបករណ៍សុទ្ធនិងស្អាតបពេច កូនរបស់ពួកគេមុននឹងអាយុ7ឆ្នាំនឹងងាយឆ្លងโรคខ្លាំងណាស់ជំងឺហឺតជាមួយនឹងអត្រាកើនឡើងដល់ទៅ41%ឯណោះលុបពីនេះសារធាតុគីមីមួយចំនួនដែលបញ្ចេញចេញពីដំណោះស្រាយសម្អាតនៅក្នុងផ្ទះក៏នឹងធ្វើឲ្យខូចផ្លូវដង្ហើមយ៉ាងធ្ងន់ធ្ងរដល់កុមារផងដែរដូច្នេះពេទ្យខ្លះអ្នកមិនចាំបាច់ចំណាយពេលក្នុងការសម្អាតផ្ទះច្រើនពេកនោះទេ ប៉ុន្តែមានថ្ងៃខ្លះខ្ជិលខ្លះទៅដូចជាខ្ជិលពី3ថ្ងៃក៏ល្អដែរចំពោះទី4វិញគឺការស្ដាប់តន្ត្រីខ្លាំងខ្លាំងប្រកបណាអ្នកនឹងភញាក់ផ្អើលនៅពេលដឹងថាការស្ដាប់ចម្រៀងរកឬការប្រែកម្រិតសំឡេងតន្ត្រីឲ្យខ្ពស់និងមានអត្តពលជួយដល់រំញោចគូក្បាលប្រកបដោយប្រសិទ្ធភាពយោងតាមការសិក្សាស្រាវជ្រាវរបស់សាកលវិទ្យាល័យ Manchester ចក្រភពអង់គ្លេសបានរកឃើញថា ត្រចៀករបស់យើងមានភាពរសើបជាពិសេសចំពោះប្រមាណលើសពី90 dB តន្ទឹមនឹងនេះភ្នាស tympanic ត្រូវបានផ្សារភ្ជាប់ជាមួយនឹងភៀបរិជ្ជរាននិងភៀបរិជ្ជរីយនឹងដំណើរការនៅកួរក្បាលដូចនេះជាមួយនឹងកម្រិតសម្លេង dB ទោះនឹងជំរុញឲ្យអារម្មណ៍នៃការពេញចិត្តនៅខាងក្នុងរបស់អ្នកនឹងคลายទៅជាភាពស្ងប់ស្ងាត់និងមានអារម្មណ៍สบายរីករាយតែម្ដង ដូច្នេះហើយក្នុងករណីដែលមនុស្សមិនสบายចិត្តនិងមានភាពសោកសៅសូមប្រាថន្ត្រៃឌីសាបែលគួរបន្ទិចដើម្បីជំរុញភាពរីករាយរបស់អ្នកអ្នកប្រកាសជានឹងមានអារម្មណ៍ស្រួលហើយបំផ្លិចការនយហត់របស់អ្នកទាំងអស់ផងដែរចំពោះទី5គឺពុញ្យាពេលមនុស្សតែងតែគិតថាការពុញ្យាពេលការងារមិនងាយទៅទួលបានជោគជ័យនោះទេហើយមានន័យថាដាក់សម្ពាធលើខ្លួនឯងច្រើនពេក ហើយនោមឲ្យត្រេះនោមឲ្យកែងមិនលក់លឺឈាមនឹងឡាងតងន់ផងដែរដូច្នេះការពន្យាពេលលឺកិច្ចការដែលមិនបន្ទាន់អាចជារឿងល្អក្នុងការធ្វើឲ្យរាងកាយស្រួលប៉ុន្តែមិនមែនដោយសារតែហេតុផលនេះនោះទេដែលអ្នកពន្យាពេលច្រើនពេកជាពិសេសរឿងសំខាន់ភាពតានតឹងនិងការតែធ្ងន់ងើនៅពេលក្រោយថែមទៀតផង ចាំពោលឲ្យរឿងមួយទៀតស្ថិតនៅក្រោមសម្ពាធយើងទាំងអស់គ្នាដឹងហើយថាភាពតានតឹងរយៈពេលវែងអាចបំផ្លាញប្រព័ន្ធភាពសាមរបស់មនុស្សធ្វើឲ្យអ្នកងាយងိတ်ឆ្លងជំងឺផ្សេងផ្សេងប៉ុន្តែតើអ្នកដឹងទេថាព្រឹត្តិការណ៍បន្តរយៈពេលខ្លីអាចជួយឲ្យអ្នកប្រសើរឡើងក្នុងការរៀនសូត្រនិងការចងចាំរបស់គូក្បាលដែលជាការល្អប្រសើរសម្រាប់ការអនុវត្តផ្លូវអារម្មណ៍និងការសិក្សាលំហាត់ប្រាជ្ញ គូក្បាលផងដែរចំណែកឯចំណុចទី7ដែលជាចំណុចសំខាន់នៅគឺការបញ្ចេញកំហឹងឲ្យបានត្រឹមត្រូវសម្ពាធឈាមរបស់អ្នកនឹងកើនឡើងនៅពេលដែលអ្នកមានអារម្មណ៍ខឹងលើសពីនេះការខឹងញឹកញាប់អាចបណ្ដាលឲ្យមានរោគសញ្ញាដូចជាសម្ពាធឈាមឡើងខ្ពស់ឈឺក្រពះឬចង្វាក់បេះដូងលោតញាប់មិនទៀងទាត់ទោះជាយ៉ាងណាក៏ដោយនៅក្នុងស្ថានភាព stress នឹងតានតឹងខ្លាំង ប្រសិនបើអ្នកដឹងពីរបៀបបញ្ចេញអារម្មណ៍ឲ្យបានត្រឹមត្រូវសម្ពីតឈាមมันត្រឹមតែរក្សាកម្រិតធម្មតាប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយឲ្យរាងកាយកាត់បន្ថយបរិមាណនៃ Cortisol ដែលជាអុកម៉ូនដែលបង្កើតអារម្មណ៍ថប់បារម្ភនិងអារម្មណ៍សម្ pi <laughs> តផងដែរ បងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញានេះគឺជាព័ត៌មានដែលតកតនតឹងសុខភាពដែលបង្ហាញពីទម្លាប់អាក្រក់ទាំង7នាំមកនៅអត្ថប្រយោជន៍ដល់គូឲ្យអស្ចារសម្រាប់គ្រប់គ្នាដែលនឹកស្មានមិនដល់នោះហើយ admin ក៏សូមសង្ខេបឡើងវិញបន្តិចថាទី1គឺការលេងហ្គេមហើយទី2គឺភាពខ្ជិលច្រអូសទី3គឺការកិច្ចវេះចេញពីផ្ទះហើយទី4នោះគឺការស្តាប់តន្ត្រីខ្លាំងៗ ចំណាយទី5គឺការពੁੰញាពេលហើយសម្រាប់ទី6គឺស្ថិតនៅក្រោមសម្ពីតហើយទី7នោះគឺការបញ្ចេញកំហឹងឲ្យបានត្រាំត្រូវផងដែរអញ្ចឹងចំណុចទាំង7នេះអស់លោកលោកស្រីអ្នកនាងកញ្ញាបានដឹងរួចមកហើយសូមអានវត្តវាខ្លះដើម្បីឲ្យបាននៅអត្ថប្រយោជន៍ដល់អស្ចារ្យនេះផងដែរគណៈពេលនេះ адміністра ក៏សូមអរគុណនិងសូមជម្រាបលា